បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាលោកជា Vibol បានលាចាកសិក្ខាបទហើយក្រោយពីបានបួសអស់រយៈពេលខ្លីកន្លងមកបាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទពិធីករដែលល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសលោកជា Vibol ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនពិសេសគឺ Brand របស់លោកដោយឡែកលោកជា Vibol ក្រោយពីពិធីភ្ជុំបិណ្ឌបានបញ្ចប់រូបលោកក៏បានសម្ដែងចិត្តបួសជាព្រះសង្ឃដោយបានដកខ្លួនពីការងារពីសិល្បៈមួយរយៈដើម្បីដាក់ចិត្តដាក់កាយបម្រើព្រះពុទ្ធសាសនាចាស់ស្ដាយនៅថ្ងៃនេះលោកបានបង្ហោះរូបភាពលោកនៅក្នុងបណ្ដាញសង្គម Facebook របស់លោកព្រមជាមួយនឹងភរិយាបាននាំគ្នាទៅសួរសុខទុក្ខក្មួយនៅឯមន្ទីរពេទ្យយ៉ាងស្រស់ញញឹមទៀតផងនៅក្នុងករណី Facebook របស់ពិធីករូបស្រស់សង្ហានេះបានបង្ហោះសារថាបួសរយៈខ្លីបានលាចាកសិក្ខាបទហើយនាំគ្រួសារមកមើលក្មួយទើបតែកើតគូបញ្ជាក់ផងដែរថាពិធីករូបនេះបានទៅបួសកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2020ដោយមានសាច់ញាតិបងប្អូនជាច្រើនបានសម្ដែងការត្រេកអរជាខ្លាំងដែលឃើញរូបលោកបានសម្ដែងចិត្តបួសធ្វើជាព្រះសង្ឃបន្ទាប់ពីបួសបានប្រមាណសប្ដាហ៍មកនេះលោកក៏បានលាសិក្ខាបទដើម្បីវិលត្រឡប់ចូលសិល្បៈជាថ្មីម្ដងទៀតបាទឥឡូវនេះលោកជា Vibol បន្ទាប់ពីលោកបានបួសជាព្រះសង្ឃឥឡូវនេះលោកបានលាបាសិក្ខាបទបាមកវិញហើយដើម្បីបន្តអាជីពជាពិធីកបន្តទៀតបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា